យើងមិនទាន់ទេពីព្រោះនៅធ្វើរបាយការណ៍រួមមួយហើយខ្ញុំនឹងឲ្យដំកញ្ញានឹងពិនិត្យរបាយការណ៍រួមហ្នឹងយ៉ាងណាពេលចប់សេចក្តីទៅយើងនឹងសម្រេចមើលថាយកឱកាសណាមួយដើម្បីឲ្យមានការបើកជាសិក្ខាសាលាជំហរមួយណាដើម្បីស្ដាប់មតិចុងក្រោយរបស់តំណាងសហជីពទាំងអស់សហជីពច្រើនដើម្បីឲ្យគាត់ផ្ដល់យោបល់មកយើងចុងក្រោយមុននឹងយើងពិនិត្យពិភាក្សាក្នុងប្រទេស តែដល់សូមបញ្ជាក់តិចតឡាការការងារហើយនឹងក្រុមប្រឹក្សាអាជ្ញាកណ្ដាលខុសគ្នា ខុសគ្នាគឺថាក្រុមប្រឹក្សាអាជ្ញាកណ្ដាលដូចយើងដឹងហើយខាងខាងជាការអនុវត្តជាស្ដែងបច្ចុប្បន្ននេះវាមានកត្តាមួយគឺថាមុននឹងឈានទៅដល់តុលាការហ្នឹងគឺថាក្រុមប្រឹក្សាអាជ្ញាកណ្ដាលហ្នឹងតាមសម្របសម្រួលទេសម្របសម្រួលរឿងរឿងសប្តាហ៍វាមានការលំបាកទាំងជាពិសេសខាងសហជីពគាត់បានឃើញដែរថាពេលក្រុមប្រឹក្សាអាជ្ញាកណ្ដាលសម្រេចយ៉ាងម៉េចហើយហ្នឹងគឺថានយោជកមិនប្រអនុវត្តទេដូចជាថាឲ្យថានាំចូលធ្វើការវិញអីគាត់មិនអនុវត្តនេះជាបញ្ហាដែលដែលគណៈកម្មការក៏បានគិតដល់រឿងនឹងដែរប៉ុន្តែយើងជឿថាដោយពីមុនយើងអត់មានច្បាប់អីដើម្បីអនុវត្តពេលយើងចេញជាច្បាប់ហើយយើងមានសាលាការការងារត្រឹមត្រូវគឺថាកាលណាមានច្បាប់នេះចេញទៅគឺថានយោជកមិនអាចមិនគោរពទៅលើសេចក្តីសម្រេចទាំងឡាយទេជាពិសេសកាលណាមានការសម្រេចយ៉ាងណាហើយទាំងគ្រប់ទាំងភាគីហ្នឹងគឺទាំងភាគីទាំងសហជីពទាំងភាគីនយោជកត្រូវតែគោរពសេចក្តីសម្រេចហើយបើបំណុះវាមានច្បាប់មានទោសពិន័យអីថ្ងៃវាអត់មានច្បាប់ម្ល៉េះគាត់មិនព្រមទទួលយកបុគ្គលិកឡើងវិញឬក៏ថាដឹកនាំសហជីពឬស្អីឡើងវិញឬគោរពបងអីទៅវាអត់អត់មានអីធានាអានេះសង្ឃឹមថាច្បាប់នេះនឹងជួយឲ្យការអនុវត្តទាំងទាំងក្រុមបញ្ញាកដាលទាំងការមានច្បាប់នេះគ្រប់ភាគីពាក់ព័ន្ធបានមានប្រសិទ្ធភាព តែខ្ញុំបានន័យថាក្រុមការងារចំពោះពេជ្របញ្ចប់កិច្ចពិភាក្សារបស់ខ្លួន បានយើងបញ្ចប់ពិភាក្សាគឺនៅពិនិត្យនៅលើរបាយការណ៍រួមមួយដែលត្រូវពិនិត្យជាមួយគ្នាឡើងវិញហើយខ្ញុំបានបញ្ជាក់អញ្ចឹងការងារបន្តវាមានតែការងារគណៈកម្មការជំនាញគណៈកម្មការនីតិកម្មទទួលការជ្រើសតាំងចាត់តាំងពីគណៈកម្មការចិត្រឲ្យពិនិត្យរៀបរយនីតិវិធីផ្សេងផ្សេងដើម្បីដាក់ទូសភាទៅតាមហើយនឹងការនឹងសិក្ខាសាលាដែលយើងសន្យា ឯកឧត្តមយើងបង្កើតតុលាការការងារនៅក្នុងឆ្នាំណាណា នេះជាបញ្ហាមួយយើងបានលើកដែរពីព្រោះកាលណាយើងចេះតែបញ្ជាបញ្ជាបញ្ជាទៅវាពិបាកដែរពីព្រោះរឿងនេះរឿងជំនាញដូចតុលាការពាណិជ្ជកម្មអញ្ចឹងយើងនឹងបញ្ជាក់ទៅខាងតំណាងរាជរដ្ឋាភិបាលទៀតព្រោះมันអាចពជាជាង10ឆ្នាំហើយនៅតែពជាឲ្យធ្វើឲ្យបញ្ហាស្មុគស្មាញកើតមានរវាងទំនាស់រវាងនយោជកនិងសហជីពនឹងនៅតែបន្តដោយគ្មាននីតិវិធីជំនាញដោះស្រាយឲ្យមានប្រសិទ្ធភាពទេយើងចង់ឲ្យមានដោះស្រាយឲ្យមានយុត្តិធម៌ឲ្យមានប្រសិទ្ធភាពវាទាល់តែយើងបង្កើតតុលាការការងារនេះហើយខ្ញុំសង្ឃឹមថានឹងនឹងជំរុញឲ្យមានការសន្យាផ្លូវការហើយជាពិសេសពីក្រសួងពាក់ព័ន្ធនឹងក្នុងការជំរុញបង្កើតតុលាការការងារនេះដើម្បីកុំឲ្យមានបញ្ហាសៅមងនេះបន្តវែងឆ្ងាយទៅទៀតបាទ អាចបង្កើតក្នុងឆ្នាំហ្នឹងឬ ខ្ញុំអត់អត់ទៀតទេប៉ុន្តែយើងព្រមព្រៀងគ្នាថានឹងបញ្ជាក់ជាមួយជាមួយតំណាងរាជរដ្ឋាភិបាលឬក៏ក្រសួងពាក់ព័ន្ធហ្នឹងជំរុញឲ្យបានឆាប់ទីបំផុតព្រោះការអនុវត្តច្បាប់នេះគឺចែងសង្កត់ធ្ងន់ទៅលើសេចក្តីសម្រេចរបស់តុលាការការងារដូច្នេះបើសិនណាមិនមានតុលាការការងារទេហើយយកច្បាប់ទៅនេះទៅអនុវត្តខ្ញុំថានឹងមានការលំបាកណាស់ដូច្នេះពេលច្បាប់នឹងចេញទៅគឺថាដូចជាគេថាការការការកំណត់មួយដែលនឹងជំរុញនឹងបង្ខំឲ្យឲ្យតុលាការការងារនេះកើតឲ្យឲ្យបានឆាប់ដែរបាទ តែដល់មានលើសំណើរបស់នយោជកមកពិភាក្សាទេ យើងអត់បានពិភាក្សានយោជកទេព្រោះយើងយើងយល់ថាវាវាវាសំខាន់គឺការសម្រួលអ្វីដែលមាននៅក្នុងច្បាប់ដែលស្នើដល់រដ្ឋាភិបាលលោកបានថ្លឹងថ្លែងអស់ហើយដូចចំណុចដែលគឺដឹងពាក់ព័ន្ធសំណើរបស់នយោជកនោះគឺថារដ្ឋាភិបាលមុននឹងផ្ញើមកដូចដូចជារឿងចំនួនអីអីហ្នឹងគឺថាបានថ្លឹងថ្លែងមកព្រោះព្រោះវាពាក់ព័ន្ធនឹងច្បាប់អន្តរជាតិពាក់ព័ន្ធអីទៀតហើយរឿងមួយទៀតដែលយើងបារម្ភដែរអឺគឺថាធ្វើម៉េចគឺថាធានាទីផ្សាររបស់យើងផ្សាររបស់យើងដែលដឹកដឹកទំនិញចេញទៅនោះគឺថាឲ្យវាទៅស្របទៅតាមលក្ខខណ្ឌរបស់ ILO អន្តរច្បាប់ស្តង់ដារអន្តរជាតិផងហើយនឹងជួយទៅជក់វិញទេបើសិនណាជាច្បាប់យើងធ្វើទៅមានការទទួលយកជាអន្តរជាតិផងហើយមានការព្រមព្រៀងស្រួលស្រួលគ្នាផង ទីផ្សារយើងដែលមានគឺរក្សាបានហើយយើងនឹងអាចពង្រីកទីផ្សារដើម្បីជួយទៅដល់នយោជកទេក្នុងការរកទីផ្សារដើម្បីនឹងផលិតនៅរបស់របរជាពិសេសផ្នែកកាត់ដេរបើយើងនិយាយផ្នែកកាត់ដេរគឺថាបានច្រើនទៅទៀតដែរដូច្នេះសរុបមកគឺថាយើងយកចិត្តទុកដាក់ទាំងអស់ដូចក្នុងការជជែកគ្នាពាក់ព័ន្ធទៅនឹងរបៀបនៃការកំណត់ទុកវិន័យក្នុងការមិនគោរពគ្នាទៅវិញទៅមករវាងនយោជកនិងសហជីពចឹងយើងត្រូវគិតដល់ខាងនយោជកដែរដូចករណីឧទាហរណ៍ថាមានបញ្ហាកើតមាននៅក្នុងរោងចក្រមួយហើយតកែរោងចក្រគាត់ចង់សម្រួលគ្នាចង់ឲ្យមានការជជែករវាងតកែនយោជកនឹងនឹងសហជីពហើយសហជីពបែរជាមិនចង់ការមិនចង់ជជែកទីខ្វេះឬស្អីហ្នឹងគឺថាវាត្រូវមានគោលការណ៍មួយគឺថានឹងដាក់ពិន័យដែរបើសិនណាជាការគិតវេះគាត់គ្មានហេតុផលអីសមរម្យដូចគ្នាដែរបើជាសហជីពចង់ឲ្យមានការជជែកមានគាត់មានហេតុផលមានលក្ខខណ្ឌគាត់ច្បាស់លាស់អំពីការស្នើឲ្យជួបជាមួយនឹងនយោជកដើម្បីពិភាក្សាដោះស្រាយហើយនយោជកបែរជាមិនព្រមដោះស្រាយមិនព្រមជជែកអានោះក៏មានទោសបញ្ញត្តិអីហោហែអញ្ចឹងដូច្នេះគឺសរុបសេចក្តីមកគឺខ្ញុំរីករាយដោយសារតែយើងឈរនៅលើគោលការណ៍ច្បាប់ជាមូលដ្ឋានមិនកាន់ជើងឬក៏មិនបន្ទោសបង្អាប់ផ្នែកណាមួយទេគឺថាធ្វើយ៉ាងម៉េចឲ្យច្បាប់នេះចេញទៅគឺថាធ្វើឲ្យវិវាទដែលកើតមានរវាងកម្មករជាមួយនយោជកនេះគឺថាកាត់បន្ថយអាជាអតិបារណាហើយឲ្យមានយន្តការដោះស្រាយដោយយុត្តិធម៌ព្រោះការតវ៉ាការមិនសប្បាយចិត្តអីដោយការតវ៉ាអីហ្នឹងគឺថាដោយសារតែការមិនមានដោះស្រាយឲ្យត្រឹមត្រូវឲ្យមានយុត្តិធម៌ត្រឹមត្រូវរហូតដល់យើងមានការបញ្ជាក់ទៀតឯកភាពគ្នាថាប្រធានរបស់សហជីពហ្នឹងគឺថាมันអាចជាទីប្រឹក្សាអីដល់របស់នយោជកទេអានឹងទៅទៀតយើងបារម្ភចេះពីព្រោះអាចមានប្រធានសហជីពខ្លះគាត់ធ្វើដូចគាត់ប្រកែអីតវ៉ាអីចឹងប៉ុន្តែគាត់យកបានទទួលប្រាក់ជាទីប្រឹក្សារបស់សហនយោជកតើគាត់អាចនឹងការពារកម្មករបានឬអត់ដូចជាដើមដូច្នេះគឺថាយើងបានសិក្សាពីទូទៅប៉ុន្តែអ្វីដែលសំខាន់គឺថានឹងរងចាំប្រធានគណៈកម្មការនីតិកម្មគាត់ចូលសំណើទាំងប្រមាណនោះដែលយើងជាគណៈកម្មការជាសមាជិកគណៈកម្មការចម្រុះនេះមិនទាន់ដោះស្រាយចេញនេះគឺថាឲ្យទៅបញ្ជាក់ជាមួយក្រសួងហើយនឹងខំរៀបរយយ៉ាងម៉េចឲ្យទៅតាមគោលការណ៍ដែលខ្ញុំបានបញ្ជាក់ចឹងទីមួយគឺស្តង់ដារអន្តរជាតិនឹងការពារច្បាប់ទាំងឡាយដែលមានជាធរមានច្បាប់រដ្ឋធម្មនុញ្ញច្បាប់ការងារដែលយើងមានទី2គឺថាធ្វើយ៉ាងម៉េចឲ្យដោះស្រាយច្បាប់នេះគឺជាច្បាប់ដែលយើងត្រូវអនុវត្តមានប្រសិទ្ធភាពក្នុងការជួយកាត់បន្ថយបញ្ហាដែលកើតមានសប្តាហ៍ថ្ងៃដែលយើងកំពុងប្រឈមហើយការពារទាំងផលប្រយោជន៍របស់កម្មករទាំងផលប្រយោជន៍នយោជកហើយនឹងការពារទីផ្សារសម្រាប់វិស័យកាត់ដេរយើងផងបាទ សូមជម្រាបថា